ើទឹកសមុទ្រកើតឡើងតាំងពីណាអ្នកលើកទីនេះផែនដីយ៉ាងនេះភាគច្រើនគឺទឹកសមុទ្រដែលមានទូនាទីយ៉ាងច្រើននៅក្នុងការដំរូវបរិស្ថានរបស់ផែនដីតើអ្នកដឹងទេថាតើទឹកសមុទ្រក៏កើតឡើងតាំងពីពេលណាប្រហែលជា 4,500 លានឆ្នាំមុនផែនដីមានស្ថានខុសពីបច្ចុប្បន្នគឺពុំមានមហាសមុទ្រនិងសមុទ្រទេភ្នំភ្លើងបានព្រុះកំអែលផេះនិងឧស្ម័នពីពេញភពទាំងមូលនៅពេលនោះភពមានសីតុណ្ហភាពក្តៅជាងបច្ចុប្បន្នខ្លាំងណាស់ឧស្ម័នភ្នំភ្លើងគួបផ្សំទៅនឹងឧស្ម័នផ្សេងៗនិងចំហាយទឹកបានចាប់ផ្ដើមបង្កើតបរិយាកាសភពផែនដីនៅក្នុងខណៈពេលបរិយាកាសបានវិវត្តផែនដីក៏បានចុះត្រជាក់ប្រហែលជា 4,000 លានឆ្នាំមុនផែនដីបានចុះត្រជាក់ល្មមដែលធ្វើឲ្យចំហាយទឹកក្លាយជាកំណកហើយធ្លាក់មកជាភ្លៀងទឹកភ្លៀងបានចាប់ផ្ដើមចាក់បំពេញតំបន់ទាបនិងកំហុងនៃផ្ទៃរបស់ផែនដីហើយមហាសមុទ្រដំបូងក៏បានកកើតឡើងមហាសមុទ្របានផ្លាស់ប្ដូរជាច្រើនទៅតាមប្រវត្តិនៃភពផែនដី។